សង្ខេបព្រឹត្តិការណ៍សំខាន់ៗសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែននិងព័រមៀនអន្តរជាតិផ្សេងៗកើតត្រឹមថ្ងៃព្រហស្បតិ៍ទី23ខែមីតុនាឆ្នាំ2022ដោយយោងតាមមន្ត្រីចារកម្មរបស់ប្រទេសអង់គ្លេសបានថ្លែងប្រាប់ដល់បណ្ដាញផ្សព្វផ្សាយរបស់ខ្លួនថាកងកម្លាំងប umbai ខ្លួនដែលគ្រប់គ្រងដោយភាគីរុស្ស៊ី នឹងទីហ៊ានរុស្ស៊ីនៅក្នុងតំបន់ដូណេតប្រទេសអ៊ុយក្រែនទទួលរងនៅការវាយប្រហារដ៏ធ្ងន់ធ្ងរបានធ្វើឲ្យបាត់បង់កម្លាំងសណូរហូតដល់ទៅ55%កិត្តិកម្មរដ្ឋាភិបាលឈានចូវថ្ងៃប្រហោះនេះដោយឡែកប្រព័ន្ធខូសនារបស់ប្រទេសរុស្ស៊ីនៅវិញបានរៀបការឲ្យដឹងនៅថ្ងៃនេះថាប្រទេសរុស្ស៊ីបានដាក់ចេញនៅវិធានការសម្រាប់ការទូទាត់សាច់ប្រាក់សងត្រឡប់ទៅវិញជារូបិយប័ណ្ណរូប របស់រុស្ស៊ីចំពោះប្រទេសក្រៅដែលធ្លាប់ចម្ពះរុស្ស៊ីនោះដឹកដំណឹងផ្សេងផ្សេងក្នុងនឹមក្រៅតំបន់ក្រមព្រឹត្តសមាជិកសហរដ្ឋអាមេរិកចាប់ផ្ដើមបោះចំហៀនធ្វើសម្ណានច្បាប់ស្ដីពីការគ្រប់គ្រងអាវុធដើម្បីចំពោះតរការអនុម័តច្បាប់នៅអវ័យដែលគេហៅថាជារឿងសំខាន់ ដើម្បីឆ្លើយតបទៅនឹងក្តីกังวลរបស់ប្រជាពលរដ្ឋអាមេរិកដែលបានលើកឡើងមួយរយៈចុងក្រោយជុំវិញរឿងការបាញ់បោះទាំងកម្ราวនោះយើងងាកទៅមើលដំណឹងវិវត្តចុងក្រោយនៅក្នុងក្រុមមហន្តរាយធម្មជាតិដោយសារតែការរញ្ជួយដីនៅប្រទេសអាហ្វហ្គានីស្ថាននៅតែបន្តតាមសេចក្តីរាយការណ៍បានឲ្យដឹងថាតួលេខអ្នកស្លាប់បានកើនឡើងដល់ជាង1000នាក់និងរងរបួសជិត2000នាក់ផ្សេងទៀតខណៈដែលរបបគ្រប់គ្រងដោយតាលីបង់នៅក្នុងប្រទេសនេះ បានធ្វើការអំពាវនាវយ៉ាងតន្ទុយឲ្យសមាគមអន្តរជាតិជួយក្នុងគ្រាលំបាកជំនាញចាស់សេះជិះច្រើនអ្នកបានរៀបរាប់ប្រាប់ដល់បណ្ដាញផ្សព្វផ្សាយអន្តរជាតិនៅព្រឹកនេះថាគម្រិតនៃការជួយបានលៀសសន្ធឹងដល់ទីក្រុងអ៊ីស្លាមាបាដប្រទេសប៉ាគីស្ថានដែលនោះលឺរងងរ៉យទ័រប្រមាណជា6.1រហូតមកទល់នឹងម៉ោងកំពុងតែផ្សាយនេះគេនៅមិនទាន់ដឹងថា ដល់ទំហំនៃការខូសខាត់ហេដ្ឋារចនាសម្ព័ន្ធនិងការបាត់បង់ជីវិតមនុស្សកើនដល់កម្រិតណានៅឡើយនោះទេប្រទេសកូរ៉េខាងត្បូងត្រូវគេរាយការណ៍ថាបានរកឃើញករណីជំងឺអត់ស្វាជាលើកដំបូងដែលដើរទៅឲ្យអាញាធិបតេយ្យសុខាភិបាលរបស់ប្រទេសនេះបង្កើនការប្រុងប្រយ័ត្ននិងបង្កើតក្រុមការងារតាមដាននៅអវ័យដែលគេចាត់ទុកថាវាជាប្រភេទជំងឺឆ្លងមួយ បប្អိုက်តាមការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌូនេស៊ីយ៉ាណូវិញបាននិយាយថាក្នុងឋានៈជាប្រធាននៃកិច្ចប្រជុំ G20 លោកប្រធានាធិបតីឥណ្ឌូនេស៊ី Joko Widodo កំពុងនឹងទៅបំពេញទស្សនកិច្ចនៅក្នុងទីក្រុង Kyiv ប្រទេសអ៊ុយក្រែននិងទីក្រុង Moscow ប្រទេសរុស្ស៊ីនៅចុងខែនេះ ចំណែកឯកក្រមប្រមុខដឹកនាំលើវិស័យការពីចិត្តនៅក្នុងតំបន់អាស៊ីអាគ្នេយ៍វិញបានអះអាងនិងធ្វើការបដិញ្ញាចិត្តរបស់ខ្លួនថានឹងពង្រឹងលើកិច្ចសហប្រតិបត្តិការថ្នាក់តំបន់មិនថែមទៀតនេះបើយោងតាមក្រសួងការពីចិត្តសង្គហបូរីបានលើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយកាលពីថ្ងៃពុធតាមប្រភពสนิทនឹងករណីរបស់លោកស្រីអ៊ុងសានសុជីបានប្រាប់ដល់បណ្ដាញផ្សព្វផ្សាយទីភ្នាក់ងារពលរដ្ឋ Reuters ថាមេដឹកនាំយោធាមីយ៉ាន់ម៉ា มันបានបញ្យលំអិតអំពីនីតិវិធីទាំងឡាយដោយមានការផ្លាស់ប្តូរទៅលើការធ្វើសវនាកាចិញ្ចពីពុនធនីគាមកសាលសវនាកាតែម្ដងមានន័យថាដំណើរការកាត់ក្តីនឹងនៅគន្លែងពុនធនីគាតែម្ដងដោយមិនចាំបាច់នាំខ្លួនជនសង្ស័យមកសាលាវិនិច្ឆ័យនោះឡើយលោកស្រីអង្គសានសុជីឈានចូលដល់អាយុ77ឆ្នាំហើយត្រូវបានរបបសឹកចោតប្រក័ណ្ឌពីបទអ ுக ្រិតកម្មចំនួន20 ចាប់តាំងពីគេទម្លាក់លោកស្រីចេងពីអំណាចដោយចុងកណ្ងកាលពីឆ្នាំមុននោះក្នុងបົດចោទប្រកាន់ទាំងអស់នោះរួមមានករណីអំពើពុករលួយមួយចំណோផងដែរដោយឡែកនឹងឯទីក្រុងហុងកុងឯណោះវិញម្ដងតាមបណ្ដាញផ្សព្វផ្សាយរបស់ជនបានលើកឡើងថាល umn ៅឋានប្រមាណជា20ម៉ឺនខ្នងផ្ទះអ្នកស្រុកហុងកុងប្រឈមទៅនឹងការដាច់ចរន្តអគ្គិសនីរយៈពេល2ថ្ងៃដោយសារតែអគ្គិសនីបានខាប់ឆេះលើស្ពានខ្សែការបដាវដោយធម្មពលអគ្គិសនីនោះរួចមក ទីភ្នាក់ងារអង្គការ NASA របស់សហរដ្ឋអាមេរិកបានឲ្យដឹងថាខ្លួនប្រាថ្នាចង់ផ្ដោនៅមូលនិធិលើគម្រោងឲ្យមានប្រព័ន្ធធមពលដែលដោយម៉ាស៊ីនរ៉េអាក់ទ័រនៅលើភពព្រះច័ន្ទនៅបំពេញទស្សវត្សនេះការរៀបគម្រោងនេះទៀតសោតដោយមានកិច្ចសហប្រតិបត្តិការដៃគូពីក្រសួងធមពលនិងពីស្ថាប័នឧស្សាហកម្មវិស័យយោធាអាមេរិកឈ្មោះ Lockheed Martin ដែលសួតសឹងតែជាស្ថាប័នជើងចាស់ធ្វើការលើវិស័យនុយក្លេអែរប្រព័ន្ធព័ត៌មាន BBC, RT, Reuters, AFP, CNA, Agency